របស់14យ៉ាងហាមដាច់ខាតកុំឲ្យប៉ះស្បែកមុខឲ្យសោះប្រយ័ត្នស្ដាយក្រោយជាការពិតណាស់នាពេលបច្ចុប្បន្នដោយសារបច្ចេកវិទ្យាមានការរីកចម្រើនខ្លាំងអ្វីៗក៏បានបង្ហាញជាច្រើននៅលើបណ្ដាញអ៊ីនធឺណិតដែលក្នុងនោះក៏ពោពេញដោយវិធីថែសម្រស់ជាច្រើនថ្មីៗប្លែកៗប៉ុន្តែវិធីទាំងនោះមិនមែនសុទ្ធតែត្រឹមត្រូវនិងគួរធ្វើតាមនោះទេប្រសិនបើអ្នកស្រឡាញ់ស្បែកមុខរបស់លោកអ្នកនោះដូច្នេះថ្ងៃនេះនាងខ្ញុំសូមលើកយកនៅរបស់ចំនួន14យ៉ាងដែលអ្នកគួរជៀសវាងជាដាច់ខាតពិសេសស្រីៗតែម្ដងមិនត្រូវឲ្យប៉ះជាមួយនឹងស្បែកមុខរបស់អ្នកនោះឡើយ1ឡេលីបខ្លួនក្នុងករណីអស់ឡេលីបមុខសូមកុំប្រើប្រាស់ឡេលីបខ្លួនជាបណ្ដោះអាសន្នវាអាចធ្វើឲ្យស្ទះរន្ធរោមកើតមុនឬរោល2ស្ករស្ករចាត់ទុកជាវត្ថុរឹងបើអ្នកយកមកដុសនៅលើមុខនឹងបណ្ដាលឲ្យដាច់រលាត់ស្បែកមើលមិនឃើញរបួសតូចៗបណ្ដាលឲ្យស្បែកស្ដើងក្រហមរលាកនិងបង្កជាបញ្ហាផ្សេងៗ 3. ទឹកក្តៅគេហាមមិនឲ្យកក់សក់នឹងទឹកក្តៅទេដូចគ្នាជាមួយនឹងស្បែកមុខដែរការប្រើទឹកក្តៅធ្វើឲ្យមុខស្ងួតឬរលាកមុខ4. ក្រូចឆ្មាក្រូចឆ្មាពិតជាសម្បូរទៅដោយវីតាមីន C ល្អចំពោះស្បែកមែនប៉ុន្តែការប្រើប្រាស់ផ្ទាល់ពីផ្លែក្រូចដោយគ្មានការចម្រាញ់បណ្ដាលឲ្យស្បែករបស់អ្នកប្រតិកម្មទៅនឹងអាស៊ីតក្រូចឆ្មានោះដូចជារមាស់រោលរលាកជាដើម 5. ថ្នាំដុសធ្មេញការប្រើប្រាស់ថ្នាំដុសធ្មេញនៅលើមុខបណ្ដាលឲ្យរលាកនិងឆ្លងមេរោគដោយសារតែគ្រឿងផ្សំខ្លាំងៗនៅក្នុងថ្នាំដុសធ្មេញខ្លះស្បែកមិនអាចទប់ទល់រួចទេ 6. Baking Soda វាធ្វើឲ្យកម្រិត pH នៅក្នុងស្បែកប្រែប្រួលបង្កបាក់តេរីនិងមេរោគឆ្លងបណ្ដាលឲ្យកើតមុនធំៗ 7. កៅអ្នកប្រកាសជាដឹងអំពីការប្រើប្រាស់កៅមកបកមុនក្បាលខ្មៅនៅលើច្រមុះពីបុគ្គលល្បីៗមួយចំនួនហើយជាតិស្អិតដែលមាននៅក្នុងកៅធ្វើឲ្យរញ៉េះកកស្ទះពិបាកនឹងលាងសម្អាតយើងសង្កេតឃើញថាបន្ទាប់ពីបកមុនរួចមុននឹងឡើងមកវិញលឿនជាងធម្មតា 8. សាប៊ូដុំមុខត្រូវការលាងសម្អាតឲ្យបានស្អាតប៉ុន្តែសាប៊ូដុំវាធ្ងន់ពេកសម្រាប់ស្បែកវាសម្អាតមិនអស់បន្សល់ទុកប្រេងនៅលើស្បែកមុខខ្លះធ្វើឲ្យស្បែកស្ងួតងាយរលាកនិងមានបញ្ហា 9. ប្រេងដូងកុំសូវជឿអ្នកលក់អនឡាញពេកជាពិសេសម៉ាក់មានទម្ងន់មិនហ៊ានប្រើប្រាស់ផលិតផលផ្ដេសផ្ដាសចង់បដូរមកប្រើប្រេងដូងសុទ្ធប្រេងដូងធ្វើឲ្យស្ទះរន្ធរោមមិនរលាយទៅតាមទឹកនិងធ្ងន់ពេកសម្រាប់ស្បែកមុខ 10. ស្ព្រៃបាញ់សក់ស្ព្រៃបាញ់សក់អាចបំផ្លាញស្បែករបស់អ្នកបានដោយសារវាមានជាតិអាល់កុលធ្វើឲ្យស្បែកស្ងួតចាស់ជាងវ័យព្រមទាំងធ្វើឲ្យរលាករមាស់និងរោលទៀតផង 11. ថ្នាំក្រចកថ្នាំលាបក្រចកមានម៉ូលេគុលអាក្រីលិកដែលអាចប៉ះពាល់ដល់ស្បែកមុខរបស់អ្នកវាដកសំណើមចេញពីមុខរបស់អ្នកហើយធ្វើឲ្យវាស្មូតខ្លាំង 12. សាប៊ូកក់សក់
សាប៊ូកក់សក់ជួនកាលវាហូរកាត់មុខទោះបីជាអ្នកមិនលាបសាប៊ូកក់សក់ដោយចេតនាលើមុខរបស់អ្នកក៏ដោយបរិមាណតិចតួចនេះក៏អាចបំផ្លាញស្បែកមុខរបស់អ្នកបានដែរ13ក្រមួនបករោមស្បែកមុខមានសភាពទន់រលោងជាងបើធៀបនឹងស្បែកខ្លួនដូច្នេះវាអាចនាំឲ្យរលាកគល់រោមងាយប្រតិកម្មនឹងកម្ដៅថ្ងៃកន្ទួលនិងក្នុងករណីខ្លះបង្កស្នាមផងដែរ14ផលិតផលលាបក្លៀកផលិតផលលាបក្លៀកមានតួនាទីទប់ស្កាត់ញើសពីនឹងបាត់រុនរោមរបស់យើងហើយបង្កទៅជាមុនឬស្អិតមុខពិបាកនៅស្បែកមុខត្រូវការការថែទាំប៉ុន្តែមិនគួរថែទាំរបៀបផ្លាយៗពេកទេគ្រាន់តែឈុតមុខមានស្តង់ដារមួយឈុតគឺគ្រប់គ្រាន់ហើយវិធីងាយៗចំនួន3យ៉ាងអាចជួយកម្ចាត់មុនក្បាលខ្មៅបានយ៉ាងឆាប់បំផុតមុនក្បាលខ្មៅអាចនិយាយបានថាជាមុនមួយយ៉ាងដែលពិបាកកម្ចាត់បំផុតហើយបើទោះបីជាប្រើប្រាស់ផលិតផលផ្សេងផ្សេងច្រើនយ៉ាងណាក្តីវាក៏អាចផ្ដល់នៅបាក់តេរីមកកាន់ស្បែកមុខរបស់យើងវិញកាន់តែច្រើនផងដែរដូច្នេះនៅក្នុងវីដេអូមួយនេះយើងសូមពំនាំនៅវិធីងាយៗចំនួន4យ៉ាងគឺអាចកម្ចាត់មុនក្បាលខ្មៅបានយ៉ាងរហ័សនិងមានប្រសិទ្ធភាពបំផុតឥឡូវនេះចង់ដឹងថាតើវិធីសាស្ត្រឬក៏ក្បួនងាយៗទាំង3យ៉ាងនោះគឺជាវិធីបែបណាដូច្នេះសូមនាំអារម្មណ៍ប្រិយមិត្តលោកអ្នកនាងទៅតាមដានលំអិតជាមួយនឹងយើងខ្ញុំដូចតទៅទី1លោកអ្នកត្រូវផ្អាកទទួលទានទឹកដោះគោទឹកដោះគោវាអាចមានផលប៉ះពាល់ដល់ស្បែករបស់យើងច្រើនជាងអ្វីដែលយើងបានគិតទៅទៀតប្រូតេអ៊ីនដែលមាននៅក្នុងទឹកដោះគោអាចបញ្ចេញអាំងស៊ុយលីនហើយនេះត្រូវបានគេដឹងថាវាបណ្ដាលឲ្យមានការពង្រីករន្ធញើសឬឡើងមុនក្បាលខ្មៅនេះឯងប្រូតេអ៊ីននៅក្នុងទឹកដោះគោអាចលាយឡំច្របូកច្របល់ជាមួយនឹងអរម៉ូនធម្មជាតិក្នុងរាងកាយរបស់យើងដែលអាចបង្កឲ្យមានការបែកញើសច្រើនខុសធម្មតាផងដែរទី2បង្កើនការញ៉ាំគ្រាប់អាល់ម៉ុនគ្រាប់អាល់ម៉ុនមានវីតាមីន E ច្រើនបំផុតដែលអាចទប់ស្កាត់សារធាតុគ្រោះថ្នាក់ពីធម្មជាតិនិងមិនឲ្យប៉ះពាល់ដល់ស្បែករបស់យើងដោយជាការបំពុលដោយពពួកបាក់តេរីជាដើមប្រសិនបើលោកអ្នកប្រួយបារម្ភថាគ្រាប់អាល់ម៉ុនមានផ្ទុកជាតិខ្លាញ់ច្រើននោះមិនចាំបាច់បារម្ភនោះទេក៏ព្រោះតែវាជាខ្លាញ់ដែលផ្ដល់គុណប្រយោជន៍ចំពោះសុខភាពរបស់យើងដែលថែមទាំងអាចជួយក្នុងការសម្រកទម្ងន់បានយ៉ាងល្អថែមទៀតផងចំណែកឯគ្រាប់ស្វាយចន្ទីឆៅគឺมันមានសវត្ថិភាពក្នុងការទទួលទាននោះទេក៏ព្រោះតែវាផ្ទុកនៅសារធាតុពុលហើយនេះអាចធ្វើឲ្យស្បែករបស់យើងទៅជារលាកបានផងដែរទី3គួរញ៉ាំអាហារបន្ថែមដែលមានអាស៊ីតខ្លាញ់អូមេហ្គា3អាស៊ីតខ្លាញ់អូមេហ្គា3អាចជួយកាត់បន្ថយនៅការរលាកនិងអាចជួយប្រឆាំងជាមួយនឹងការកើតមុនបានផងដែរលោកអ្នកអាចញ៉ាំអាហារដែលមានអូមេហ្គា3ទៅទីឬក៏ផ្សំវាជាមួយនឹងអាហារដែលមានសុខភាពល្អផ្សេងផ្សេងទៀតបានផងដែរក៏ប្រតែពពុះអាហារទាំងនេះវាអាចជួយប្រឆាំងនឹងស្បែកក្រហមស្ងួតនិងរមាស់សម្រាប់ទារកបានផងដែរអាហារដែលសម្បូរទៅដោយអាស៊ីតខ្លាញ់អូមេហ្គា3រួមមានត្រីសាម៉ុងអយស្ទ័រត្រីសាឌីនពងត្រីក្រពជីឬក៏សណ្ដែកសៀងជាដើម
ចែករំលែកវីដេអូមួយនេះឲ្យបានច្រើនដើម្បីឲ្យវីដេអូមួយនេះទៅដល់មនុស្សផ្សេងៗទៀតដែលកំពុងជួបប្រទះបញ្ហាមុនក្បាលខ្មៅ។